អឺអូនអត់ដែរហៀឲ្យ500ទៀតណាអូបាទអរគុណហៀបាទអឺអាអូនហើយអូនឯងក៏សំណាងសំណាងមកម៉េះបាទតកែម៉ែមគាត់ថាចឹងដែរហ្នឹងគាត់ថាចេះទ្រាំទ្រាំធ្វើមានការងារណាល្អជាងការងារហ្នឹងមើលបងសួរណៃមើលចំណូលណៃធ្វើការមកបងសរុបតាំងបានខែហ្នឹងបានចូលប្រហែលណៃបើសរុបទាំងអស់បានប្រហែល1លានដុល្លារជាងឯតកែ1លានដុល្លារបាទ ងាប់ហើយចុះលុយមានបានទៅធ្វើអីខ្លះនៅ លុយម៉ែយកដាក់ធនាគារយកការពុំថាអធ្វើកូនខ្ទមមួយហឹមហើយចុះមិនធ្វើវិឡាយទៅទៅធ្វើកូនខ្ទមវិញពុំថាធ្វើកូនភូមិគ្រឹះមួយកូនភូមិគ្រឹះទៀតបាទតកែខ្ញុំមកគេដាច់ប្រហែល80ម៉ឺនដុល្លារហ្នឹងហឹមមិនអីទេអូន80ម៉ឺនដុល្លារហ្នឹងអាចនៅបានហើយផ្ទះបងតែ3ម៉ឺនហ្នឹងនៅមិនអស់គ្នាផងហេបាទតកែបាទ វាអីផ្ទះ80ម៉ឺនផ្ទះ3ម៉ឺនវាមិនធំជាងគ្នាហ្មានទេមែនมันខុសគ្នាហ្មានទេឯងតើឯងតោះអូបងចេញហ่ะ បាទ ចេញបង អរគុណណែអូនណាបងឲ្យទី500 អូបាទអរគុណហៀ ហើយអូនបានប៉ុន្មានទៀតឯណា នេះបាន500ចែ 500 បាទបាទបានហើយបងអេហៀអញ្ជើញហៀនេះថ្ងៃនេះមានតកែមីនចង់ជួបអូនឯងអូបាទបាទហៀហើយគាត់ណាគេដែរហៀតកែមីនលក់នៅខាងនោះអាអូនឯងសនសុកហាងហ្នឹងមែនបាទពូបាទហេអូខេអូបាទបងពីមុនក៏សនសុកដែរតែឥឡូវជោគជ័យហើយបាទបងបាទហេហេហេបងពីមុនណាក៏ធ្លាប់ធ្វើសនសុកដែរតែឥឡូវបងជោគជ័យហើយបងឥឡូវម្ចាស់តកែ KTV ហើយបងបើក KTV 10កន្លែងបាទបងបាទបងមើលទៅជោគជ័យខ្លាំងអាខ្ញុំនឹងកាលឯងបងអើយគ្រាន់តែស្រីតែបងចិញ្ចឹមណា400នាក់ប្រពន្ធ40នាក់បងចិត្តងាប់ហើយនេះបាទបងបាទ បង្គោលរីករាយថ្ងៃខួបកំណើតនេះកាដូ ហើយនឹងប្រអប់ឲ្យគេនឹងអូន បាញ់មើលខ្លួនឯងទៅឃើញហើយ វ៉ាវអូនសម្លាញ់ទិញខ្សែកឲ្យបង បងពិតជាសប្បាយចិត្តណាស់អូនហើយ